សូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមករៀងថ្លៃតិចហើយចាទាយមើលថានេះខ្ញុំណាបងប្អូនតិចច្រឡំមិនមែននៅសួនផ្កាណាអូខេតោះបងប្អូនចាឥឡូវនេះនាងខ្ញុំស្ថិតនៅក្នុងចាទីរួមខេត្តកំពតប៉ុន្តែនាងខ្ញុំនៅកែបទេឥឡូវនេះចាបងប្អូននៅខាងក្រោយគឺសមុទ្រចាវាយូសមុទ្រអូយនិយាយទៅមកនេះបងប្អូនមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើផឹកឡើងទៅមានព្រះអាទិត្យចារះមកចំអញ្ចឹងទៅយើងឡើងមក5ថ្ងៃដើម្បីឲ្យមានវីតាមីនមានអីយកវីតាមីនអីចឹងណាបងប្អូនចាតោះឥឡូវនេះខ្ញុំដល់ពុកម៉ែបងប្អូនមើលចាជុំវិញនេះគឺភ្នំតែម្ដងចាភ្នំសមុទ្រអញ្ចឹងណាចាតោះឥឡូវឡើងទៅមកជួនទៀតគឺខ្ពស់តិចទៀតហើយវ៉ាវតែបងប្អូននៅខាងក្រោយនេះខ្ញុំគឺសមុទ្រចាប៉ុន្តែភាសារៀងអាប់ទៅយើងមើលអត់ទៅឃើញច្បាស់ហើយអញ្ចឹងណាបងប្អូនចានេះសមុទ្រហើយជុំវិញនេះគឺសិតតែរីសតទាំងអស់បងប្អូនចាសិតតែរីសតកន្លែងនេះគេអត់បានធ្វើហើយទេចាហើយនៅកន្លែងដែលនាងខ្ញុំកំពុងទៅឈរនេះក៏ជារីសតដែរអញ្ចឹងបងប្អូនដែលគាត់ចូលចិត្តមកលេងខេត្តកែបចានៅនិយាយទៅលើជំនាភ្នំនេះបងប្អូនសិតតែរីសតទាំងអស់ហើយបែបលក្ខណៈដូចថាយើងជាគ្រួសារយើង private យើងបែបលក្ខណៈចង់មកសមាជុំគ្នាមិត្តភ័ក្តិអីគឺថាមកកែបគឺអត់ខកញ៉ាំទេបងប្អូនចាតោះនេះខ្ញុំក៏ភ្នំដែរហើយខាងនោះវិញថ្មមួយដុំចាថ្មមួយដុំនេះក៏មានអនុស្សាវរីយ៍ជាមួយដែរកាលជំនាន់កូវីដបងចងក៏ថត spot ឲ្យថ្មមួយដុំហ្នឹងគឺថាអាចធូរស្រាលពេលមួយជំនាន់កូវីដទាំងដែរចាខាងក្រោយនេះថ្មមួយដុំចាចាំតិចទៀតនេះខ្ញុំចុះទៅ review ពីកន្លែងនេះខ្ញុំគេនិយាយទៅស្អាតមកបងប្អូននេះមាន3ជាន់ណាបងប្អូនមួយជាន់និយាយរួមមួយជាន់គឺប្លែកអារម្មណ៍តែម្ដងហើយការរៀបចំបន្ទប់ផគាត់វិញគឺខុសៗគ្នាអញ្ចឹងណាបងប្អូនចាតែយើងចូលចិត្តទៅយើងចង់បានបន្ទប់បែបមិនអីចឹងណាហើយកន្លែងនេះខ្ញុំឈរនេះគឺកន្លែងចាអាចគេងតាមទឹកអីចឹងនិយាយរឿងក្នុងចិត្តអីចឹងណាបងប្អូនចាសំទោសជើងអូយចាំងជាមួយនឹងពលឺព្រះអាទិត្យទៅវាធ្វើឲ្យខ្ញុំមានចង់ relax ស្បោះចានេះកន្លែងយើងគេ relax អីមានរឿងចិត្តអីចឹងណា fit អីចឹងក៏បានសេតលក្ខណៈសេតក៏បានដែរនិយាយគ្នាអីចឹងទៅតែនិយាយគ្នាឲ្យត្រូវអត់មាននិយាយគ្នាអត់ត្រូវព្រោះនេះខ្ពស់ណាស់អូខេបងប្អូនអូសត្វកាមកនេះតាមនេះខនតែអត់ខ្ញុំនាំបងប្អូនចាមកមើលខ្ញុំចង់ថតឲ្យរៀងថ្លៃតិចថតពីលើទៅដល់ក្រោមវិញអូចាយើងមើលបានច្រើនអញ្ចឹងបងប្អូនហេបងប្អូននេះខាងក្រោមយើងមានអាងហែលទឹកចាយើងចង់បែបលក្ខណៈ barbecue យើងអាំងសាច់យើងអីយើងជប់លៀងអីលក្ខណៈគ្រួសារអីស្រួលបងប្អូនចាស្រួលមែនតើគឺ private តែម្ដងស្អាតហើយបើនិយាយពីខ្យល់អាកាសវិញអូយត្រជាក់ស្រួលនិយាយរួមតានីមកគឺមិនខកម្ដងគឺអែមតែម្ដងចាអូខេអញ្ចឹងយើងខ្ញុំនាំបងប្អូនទៅមើលក្នុងជន់ក្រោយផាត់មួយទៀតពូមានកន្លែងហ្នឹងអូទៀតចាអូនខ្ញុំឈរមកហ្នឹងគឺលើដបមកបងចាហើយនេះចាយើងអាចគេងចាបន្ទប់ពេវបន្ទប់បានចាហើយបងប្អូននេះបន្ទប់នឹងខ្ញុំនៅសម្រាប់នៅហ្នឹងតែឥឡូវពួកខ្ញុំរៀបចំចេញទៅវិញនិយាយរួមគឺមកស្អាតហ្មងហើយខាងនេះគឺចក្រាំងបាយ
bài bài chân này ôi lẽ cái nào nó gì tới cái dương nó teo dương mở không ôi chà cái teo dương đâu việc ăn sẵn bên đây chẳng tờ lấy cho thích bày chà thì thằng bây giờ miền chụp hẹn bài miền tộc bài nhằm chụp miền đây chẳng tới còn thêm một ồn cho mình cho tôi một chuồng thìเขาก็จังจุ่มเรียบปรับบงปอนน่ะตีตังในนี้คือในเรือพล้มให้ในกระบายทวงดมให้กระไรเลี้ยงขยงเกงนี่ดิซากอดเติมแต่บางใบเติมแต่รีบจำจังกอดอักตอนบานบางบางหายจีตะลุมตะลีไอเต้ปัตตานี่ขยงจังจุ่มเรียบปรับเติมพวกมาปอนทาเลยกายนี่คือสบู่แต่เราอย่างกระไรดิซอดบายบิดไพรเวทบิดแบบนักครูซาจังนะต่อจังดูจงตัวจวนของมัน Ô thì đó là ăn từ lúc tắt ngon chị lấy lúc tắt lạnh về chị có nhắm xà lạnh ô mới xong mà bằng ôn còn hai hơn con đi nước cho ở một đồng nước lần ôn lấy trong những cái chè lấy gì vậy đó ta miếng ấy bông ôn còn hai khổ cả hôm nay chừng gì mình tích tới đò lấy tay chung với những cứ no cả su từng on có ồn người lớp nốm á cả su từng on chắc những bọt ta mình tích nó cứ đò resort của này chả tỏ lần đi từ mưa ăn ta cái lấy chừng bìa ba chừng bìa trong nốm có ồn đi đấy, ập chập đặt cái, ổn đi, tèn tèn, ôi cái này mình tèn, còn ai một cái gì, ai một áo đi ở cái tục, cái chuan cái này. Muối, pi, bay. Bây xa ní ở bếp liêng à bây chẳng các miên mê liêng nhìn ấy tịch tụi vậy rằng tái tắt với nó xong cho cái bột ồn làm khla này ai chỉ là tịch lia lại nhé riêng ăn sai riêng ăn rồi để đúng bài ban ngon chung với những cứ há cái tái đào thơ cây cắt tay chân tay luôn ồn ok cha phục mang ồn chân sầm đạp đi ồn bọn mình nhóm cứ như tập pan mi tê chẳng nên nhung có sòng ở cốn sầm đạpการทำด้านตัวสนาตั้งแต่ดาวมาโหดช่องจ้าphục mang ồnก็เพลงช่วย subscribe ช่อง YouTube มันการทีวีมันอยากมวยพ่อนำใบแต่ตัวบานวิดีโอเด็ดพลายกันไหลแต่ทำไมสะอาดเหมือนท่าต่างกาโดยบังฮันปีหกไม้ปีลำบอนเตจอใส่จังนะพวกมันพวกอ่อนจ่าเอาคนจานจุนปอจ้าจุนปอพวกมันพวกอ่อนแต่เอาเนี้ยเมียนสกปรกละอให้เชียร์ปิดซาจ้าปอพัฒนาไว้บ้านโดยบ่มน้องเอาคนจะเบียดเลียบาย